ជំរាបសួរបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្មីខ្ញុំបានឃើញទស្សនវិជ្ជានៅក្នុងស្រុកខ្មែរដូចជាច្បោកច្បល់មិនចេះចប់មិនចេះហើយជាពិសេសខ្ញុំមិនចូលចិត្តនិយាយអ្វីដែលជាមិនមែនការពិតទស្សនវិជ្ជាថ្មីនេះដែលកើតឡើងនៅក្នុងស្រុកខ្មែរគឺហ៊ុនសែនថាហ៊ុនសែនខ្មែរប៉ុន្តែខ្មែរគូក្បាលយួនថាហ៊ុនម៉ាណែតនេះវាជាកូនយួនទៅចុះហើយដូច្នេះបើថាខ្ញុំនិយាយសំអប់ពីអ្នកហ្នឹងក៏បានថានិយាយសរសើរឬក៏មើលអោកន្លងសរសើរឬមិនកើតទេសរសើរអីបើវាបំផ្លាញជាតិក្បត់ជាតិណាសម័យជ័យជថាចុះសម័យជ័យជថាសម័យសៀនុចុះសម័យសៀនុសម័យលន់នល់ចុះថាសម័យលន់នល់ក៏ប៉ុន្តែអាភ័ព្វខ្មែររកអ្នកដឹកនាំដែលត្រឹមត្រូវហៅថាស្រឡាញ់ជាតិពិតប្រាកដវាអត់មានហើយម្យ៉ាងវិញទៀតអាកប្បកិរិយានិងអត្តចរិតរបស់ខ្មែររមែងតែងតែអត់ចេះត្រេះរិះពិចារណាយល់ដឹងអំពីស្រុកទេសរបស់ខ្លួនម្ដងហើយម្ដងទៀតហើយប្រជាជនខ្មែរនេះចូលចិត្តតែលើករឿងនិយាយដែលរឿងមិនមែនជាការពិតតាំងពីប្រវត្តិសាស្ត្ររហូតមកអ្នកណាផ្សេងនិយាយចេះតែនិយាយតាមគេទៅហើយអត់មានការពិចារណាចេះនិយាយទៅផ្ដេសទៅដាស់អញ្ចឹងណាហើយបើពាក្យស្លោករបស់ខ្មែររមែងតែងតែមានថាខ្មែរបកកែអស្ចារ្យនៅក្នុងលោកតែតាមពិតមិនមែនទេបើសិនជាខ្មែរបកកែអស្ចារ្យនៅក្នុងលោកទឹកដីខ្មែរផែនដីខ្មែរប្រជាជនខ្មែរមិនគួរបែកបាក់ទេហើយជំងឺឈឺថ្កាត់ទាំងម៉ានដែលឆ្លប់ឆ្លងកាត់មកពីមួយចំនួនទៅមួយចំនួនណាអត់ចេះចងចាំអត់ចេះរៀនសូត្រតាំងពីសម័យមុនបង្កើតថៃរហូតដល់ក្រោយបង្កើតថៃឲ្យមានជាប្រទេសមានជាស្រុកមានជាតំបន់ខ្លួនរហូតមកទល់នឹងសម័យយួនសម័យយួនទៀតនៅសម័យយួនចូលមកដល់ស្រុកខ្មែរមិនបានប្រមាណយួនលៀបតបាក់នៅស្រុកខ្មែរចែកគ្នាជាពីរថៃនិងយួនអានឹងខ្មែរយើងត្រូវដឹងសម័យលង្វែកចាសម័យលង្វែកយួននិងថៃវាយទៅដើមដីខ្មែរសម័យចម្ប៉ាចាមវាយយកដីខ្មែរហើយមិនតែប៉ុណ្ណោះសោតអត់ចេះពិចារណាវែងឆ្ងាយអត់មានអារម្មណ៍មួយចេះឈឺចុកចាប់ចាំបៃខ្មែរបែកបាក់លាលុតបាត់អស់ដីបាត់អស់ទឹកភ្លេចអស់នឹងដីខ្លួននៅណាណីអត់ចេះចងចាំអត់ចេះឲ្យចាប់ជាឥឡូវខ្ញុំនិយាយសម័យថ្មីសម័យដែលខ្ញុំបាត់បង់ក្រុមគ្រួសារម៉ែឪបងប្អូនសម័យខ្មែរក្រហមណា3ឆ្នាំ8ខែ28ថ្ងៃខ្មែរក្រហមវាធ្វើបាបឡើងរង្គាលបង្អត់បាយផងអីផងគ្រប់បែបយ៉ាង អត់បាយអត់ទឹកគ្រប់បែបយ៉ាង
ដល់ពេលចឹងទៅឃើញទេហើយនៅពេលដែលឥឡូវថាបងប្អូនខ្លះមិនសូវដឹងចុះក្រោយពីខ្មែរក្រហមកាន់កាប់ក្រោយពីខ្មែរក្រហមកាន់កាប់អញលន់នល់ទម្លាក់អាវុធហ្នឹងនៅក្នុងឆ្នាំ1976ចិនមកចូលក្នុងស្រុកខ្មែរឡើងពេញគ្រប់ទីរោងចក្រទីក្រុងភ្នំពេញបាត់ដំបងនេះចិននៅពេញក្រោយពីឆ្នាំ1976មកដែលខ្មែរមានការឈឺចុកចាប់ហើយចង់រើបំរាស់តែខ្មែរមួយចំនួនធំអត់ដឹងរឿងទេអាខ្លះចេះថាសៀនុគេចាប់ដាក់គុកដាក់អីចានិយាយទៅដេកទៅដាសៀនុដេកនៅស្រុកចិននោះសៀនុដេកនៅស្រុកចិនណាគ្មានណាចាប់ដាក់សៀនុដាក់គុកទេហើយល្បិចទាំងអស់ដែលកើតឡើងនៅក្នុងស្រុកខ្មែរតាំងពីណាពីណីមកតាំងពីសម័យចេតាមកតាំងស្អីមករហូតដល់ជាសៀនុនេះទៀតសោតអត់មានពិចារណាទេនៅសរសើរសៀនុសម្ដេចព្រះមេដាជាតិសម្រាប់ជាង2លានអ្នកហ្នឹងណាគឺសៀនុអ្នកគឺថាធ្វើនយោបាយទាំងអស់ដើម្បីឲ្យខ្មែរហ្នឹងវែងពាន់សម័យលន់នល់ទម្លាក់អាវុធក៏ដឹងអញ្ចឹងដែរឃើញទេព្រោះលន់នល់ហ្នឹងក៏ខ្ញុំជាអតីតទាហានលន់នល់មែនក៏តែខ្ញុំចេះមានការត្រេះរិះពិចារណាខ្ញុំមើលតាណាហ្នឹងកណ្ដាលវាអត់កើតហើយបើសិនជាខ្ញុំនៅធ្វើទាហានលន់នល់ទៀតក៏មិនបានប្រយោជន៍ទេអត់ឈ្នះអត់អីទេព្រោះប្រជាជនហ្នឹងវាផ្លូវប្រជាជនខ្មែរហ្នឹងវាផ្លូវនិយាយចំទាំងម៉ែឪខ្ញុំទាំងអីហ្នឹងសាក់ផ្លូវនោះអត់មានគួរក្បាលគិតទេនៅសារសម្ដេចព្រះមេដាជាតិហើយខ្ញុំសូមជម្រាបឲ្យច្បាស់ថានៅពេលដែលសៀនុបានឯករាជ្យពីណាមកមិនមែនសៀនុអ្នកដេញប្រាំងទេណាជប៉ុនអ្នកដេញប្រាំង4ដងជប៉ុនអ្នកជួយខ្មែរនោះ4ដងដេញប្រាំងចេញពីស្រុកខ្មែរតែបានឯករាជ្យបានប្រាំងរត់ចោលស្រុកព្រោះនៅសង្គ្រាមលោកលើកទី2ឆ្នាំ1940គត់ដល់45ជប៉ុននេះអ្នកជួយដេញប្រាំងចេញពីស្រុកខ្មែរតើសៀនុនោះបានឯករាជ្យឆ្នាំ1953ទេចាំហ៎ខ្ញុំនិយាយត្រឡប់ត្រឡឹងចុះឡើងវែងឆ្ងាយមែនក៏ប៉ុន្តែគឺថាបងប្អូនដែលដឹងសាច់រឿងគួរតែចងចាំហើយជាពិសេសទៅទៀតសម័យសៀនុដូចគ្នាសៀនុកាត់កាប់ហ្នឹងសៀនុកាន់អំណាចហ្នឹងជួយចិនធ្វើសង្គ្រាមស៊ីវិលទេឆ្នាំ1940ដល់ឆ្នាំ1958ទន្ទឹមនឹងការចិនម៉ៅជតុងធ្វើសង្គ្រាមឃើញទេនៅពេលម៉ៅជតុងធ្វើសង្គ្រាមខ្មោចសៀនុហ្នឹងហើយផ្ដល់ស្បៀងផ្ដល់អាហារឲ្យក្រុមម៉ៅជតុងនឹងធ្វើសង្គ្រាមស៊ីវិលនៅក្នុងស្រុកចិនទន្ទឹមជាមួយគ្នានេះទៀតសោតឆ្នាំ1958ដូចគ្នាហូជីមិញចាញ់សង្គ្រាមអាមេរិកសៀនុបើកផ្លូវច្រកឲ្យយួនចូលខេត្តស្វាយរៀងសៀនុជេមិនចេះខ្មែរចេះជឿតាមហើយចេះជឿតាមសៀនុជេអាមេរិកក្បត់ជាតិចេះតាមពិតសៀនុនឹងខូចនៅសៀនុនឹងខូចហើយខ្មែរចេះផ្លើអត់មានគួរអត់ចេះពិចារណាទេជឿតាមសៀនុថាអាមេរិកទៅផ្លាស់អាមេរិកទៅយកស្អីនៅស្រុកខ្មែរល្បិចសៀនុនោះក្លិចក្លុចគ្រប់កន្លែងគ្រប់កន្លែងហើយខ្មែរអត់ចេះគិតនេះចេះវិលតាមមានតាជាតិអ្នកមានប៉ុន
ទៅទៀបស្ដាយសៀនុសិតតិចដូចតកតអ្នកមានបនអត់ដឹងតែគេអង្គុយក្នុងឡានគេដាក់ម៉ាស៊ីនតិចហ្នឹងឡើងតិចខ្លួនស្លោកអត់ដឹងទេហើយចេះថាអ្នកមានបនចាំតិចស្លាប់អញ្ចឹងគាត់ថាអាភ្លើហ្នឹងគេបោកបានបោកតែរហូតឃើញទេសៀនុកាឡាអែមកើតទេបង្កើតអាកណាត់សង្គមរាជយងបោះបើសិនជាសៀនុមានទឹកចិត្តល្អស្រឡាញ់ខ្មែរគេដើរទៅហុចគេមានបោះតាមលើកប៉ាល់ហោះបោះតាមលើឡានឲ្យខ្មែររត់ទៅដើមគ្នាបោកក្បាលឈាមលហាមឲ្យផ្ទះដៃហូតែអត់ចឹងទេអានឹងពិចារណាទៅបងប្អូនខ្មែរយាយតាអ៊ំមីងមីទាំងអស់ដែលធ្លាប់ឆ្លងកាត់នៅវេលានោះមិនតែប៉ុណ្ណោះសោតឆ្នាំ1950ជាងហ្នឹងសៀនុបានបង្កើតផែនការ5ឆ្នាំចាមុននឹងធ្វើឲ្យខៀវសំផនហ្នឹងទៅព្រៃដើម្បីបង្កើតខ្មែរក្រហមសៀនុបានបង្កើតផែនការ5ឆ្នាំមើលបើផែនការ5ឆ្នាំអត់សម្រេចហ្នឹងក៏បង្កើតឲ្យលន់នល់ហ្នឹងធ្វើពុទ្ធងសាសនាតម្លាក់ស៊ីអាវុធសៀនុចុះឆ្នាំ1969តែឆ្នាំ1970បាននេះថាកិច្ចការហ្នឹងបានសម្រេចឲ្យលន់នល់ទៅតាក់ទងមួយអាមេរិកមួយអីចឹងអាមេរិកអត់ដឹងចាញ់បោកខ្មែរភាសាទៀតណាព្រោះអាមេរិកអត់ចង់ឲ្យខ្មែរនឹងមានតំណែងមួយចិនអីចេះចុះទៅហើយអាមេរិកហ្នឹងចាញ់បោកមិនមែនទឹមខ្មែរទេចាញ់បោកយួនទាំងវិណាយមកចាញ់បោកយួនព្រោះយួនវាលេងល្បិចហ្នឹងហើយអាយួនវាលេងល្បិចមិនហីវាធ្វើដើម្បីកុំឲ្យខ្មែរកម្ពុជាក្រោមហើយខ្មែរយើងនេះចាប់ដៃគ្នាបើកាលណាខ្មែរកម្ពុជាក្រោមខ្មែរយើងចាប់ដៃគ្នាបាននេះអាយួនហ្នឹងវាបាត់បង់នៅពេលជាមួយគ្នាហ្នឹងនៅពេលលន់នល់បានធ្វើរដ្ឋបហាហើយហ្នឹងសិតបាច់កិច្ចកលរបស់សៀនុឲ្យដើរទេសម្រាប់ប្រជាជនយួនអស់មួយរយៈទៅឡើងអង្គាលទៅសម្រាប់ប្រជាជនយួនឡើងអង្គាលនៅពេលហ្នឹងណាដល់ពេលលន់នល់ចាប់ដើមសម្រាប់ប្រជាជនយួនច្រើនសៀនុក៏មានកំណត់មួយផ្អាកកុំឲ្យបន្តទៅទៀតបើខ្មែរសម្រាប់យួនណាសៀនុមានលក្ខណៈមួយបង្ខាត់ខាំងកុំឲ្យសម្រាប់តែដល់ឆ្នាំ1975ដល់ឆ្នាំ1975ដែលខ្មែរក្រហមចូលហើយសៀនុបណ្ដោយឲ្យខ្មែរសម្រាប់ខ្មែររងអង្គាលតែសៀនុអត់កោឈ្មោះទេមកសំអុយឈ្មោះប៉ុលពតប៉ុលពតពីដើមឡើយគាត់អត់មានឈ្មោះនៅក្នុងបញ្ជីទេហើយចេះថាសំអុយប៉ុលពតពីនេះបណ្ដោះមកភាសាចិនអីចេះចុះចិនអីបើសៀនុដេញងាប់នៅស្រុកចិននោះឃើញទេផុតពីហ្នឹងមកដែលលន់នល់ទម្លាក់អាវុធទម្លាក់អីហើយហ្នឹងគឺខ្មែរក្រហមចូលយ៉ាងស្រួលអត់មានបាញ់អីអត់មានឲ្យអស់គ្រាប់កាភ្លើងមួយគ្រាប់ទេខ្មែរក្រហមដើរចូលយ៉ាងស្រួលហើយចាប់ពីឆ្នាំ75មកដល់79បើន័យថាយួនហើយអញ្ចឹងវាដើរល្បិចកិច្ចកលឲ្យខ្មែរនឹងសម្រាប់ខ្មែរឡើងរង្គាលអស់ជាង2លាននាក់ក្រោយមកទៀតនៅចុងឆ្នាំ76ប្រជាជនខ្មែរប្រងទាំងងើបកាឡាផ្ទៃក្នុងរបស់សៀនុលាក់គ្រប់កន្លែងតាំងពីកម្មាភិបាលមេយោធាស្អីទាំងអស់ហើយក្រៅពីនោះគឺយកសិទ្ធិអ្នកល្ងងមកធ្វើការអាខ្លះហ្នឹង
mình trẻ so mà ông không thơ mê vô thi vì chẳng ấy miền là mê thông thông đó đã căn thông thông môi trường núi đôi mọc sai đây ấy nữa nó ngay thì set cho anh cha máu đi set mọc sai nó có chân tiết máu set xa là bong mới na chơi vì xa ông đây na ấy na chơi bom bom bị buông cho tụi bay trọ na chơi phải đang ông đây móm mọc sai là buông con trai nó do năng tôi sầm lạp trọ oi tụi mình nhiệt lạt rồi nhớ dụ hình chấn về lên cả là năng bị phong sầm lạp mai mà tái đặc mai ngọt kia là xì nụ ở bên thơ ấy ở bên khoai khoa lên bên có năng đôi mà sớm mai đây xì nụ dú châu khai xoay riêng nhăng đấy dú châu khai xoay riêng năm 1427 đó năm 1960យូននឹងចាប់ដើមសម្រាប់ខ្មែរក្នុងការស្រាយរៀងភូមិចន្ទ្រាឡើងគៀលសៀនោះអត់មានមាត់មួយវ៉ាត់អត់មានហាមតែគាត់កុំអោយធ្វើចេះចុះអត់ទេយូនសម្រាប់ខ្មែរស្រីក្បាលចិត្តហ្នឹងឯងរឿងពិតហ៎ហើយមករហូតមកដល់ឆ្នាំ 1979 បានន័យថានាំសៀនុនាំយួនចូលមកស្រុកខ្មែរដើម្បីបំផ្លាញប្រទេសខ្មែរយួនចូលមកលួចអស់ទ្រព្យសម្បត្តិខ្មែរទាំងអស់ហ្នឹងមិនមែនណាណីគឺសៀនុហ្នឹងហើយយួនមកប្លន់អស់ទ្រព្យសម្បត្តិខ្មែរគ្មានសល់សូម្បីតែចាប់កាប់អត់មានសល់អត់មានសល់សូម្បីតែចាប់កាប់ហើយអ្នកដែលឆ្លាតអ្នកដែលចេះធ្លាប់ធ្វើជាដុកទ័រធ្លាប់ជាអង្គសិនយើចប់ទីអីអស់ហ្នឹងស្លាប់អស់ហ្នឹងជានោះឲ្យខ្មែរក្រហមសម្លាប់ចោលអស់អត់មានសល់និស្សិតក៏មិនសល់ដែរនេះពេលហ្នឹងយួនវាដឹងអស់ខ្មែរអស់លេងហ្នឹងព្រោះវាបូលអស់ហ្នឹងវាចូលមកបូលអស់ហើយរហូតដល់ឆ្នាំ 1993 ឃើញទេលើកបតកហ៊ុនសែនឲ្យធ្វើរដ្ឋមន្ត្រីហ៊ុនសែនបានឡើងប៉ុកភ្លាមប្រាប់សៀនុអូបងម្ចាស់បាញ់បានរបៀបអីនេះជាមួយខ្ញុំអត់បានទេណាហ៊ុនសែនបានអាក្លានឹងមួយសម្លុតសៀនុនេះអានេះគេហៅដល់ឆ្កែដូចនេះចឹងធ្លាប់ពីដើមធ្លាប់បាយឆ្កែឥឡូវឆ្កែវាខំវិញធ្វើត្រូនដើរក្រោយហ៊ុនសែនស្ពះធ្វើត្រូនលើស្អីឃើញខ្មែរយើងវាចឹងហើយយើងនិយាយតែខ្មែរល្បីបកាយមួយក្នុងលោកអីមិនលើពេលស៊ីនោះងាប់ទៅចឹងថាធ្វើអីក៏វិញវ៉ាន់គ្មានដឹងអីពិតប្រកបងាប់ហើយនឹងនៅមានអាខ្លះនៅតែស្រឡាញ់ប្រវត្តិជាតិយកអាកូនមកអង្គុយបន្តុកកៅអីចុងក្រោយអត់បានកាយអស់ស៊ីតែបាយរាសខ្មែរអាចឲ្យធ្ងន់ប្រគុណហើយដល់ហ៊ុនសែនហ៊ុនម៉ាណែតនេះក៏ស៊ីបាយបោះរាសខ្មែរដែរធ្វើបាបខ្មែរឡាប់ធ្វើបាបទៅខ្មែរតែទីបំផុតឃើញទេថៃវាដឹងរឿងតែខ្មែរអត់មានអីតដៃទេវាចង់វាយពេលណាក៏បានដែរវាយកតាំងពីតេះដែកតាំងពីកប៉ាល់ហោះមកទម្លាក់ក្របបែកនៅលើប្រាសាទទាំងឡាយដែលថៃនឹងមិនអាចកសាងបានអានេះបើនិយាយទៅតាមច្បាប់
ស្ដេចថៃហ្នឹងក៏ចូលទោសអុកក្រិតព្រោះនៅពេលពលទាហានថៃយកកប៉ាល់ហោះមកទម្លាក់ក្របបែកទៅចាំប្រាសាទព្រះវិហារអីអីយ៉ាងហ្នឹងព្រោះរបស់ដែលយើងធ្វើមិនបានកសាងមិនកើតมันអាចបំផ្លាញទេបើនិយាយទៅតាមច្បាប់ជីតាស្ដេចនឹងទៀតក៏ត្រូវអាកដែរអានេះបើនិយាយតាមច្បាប់ពួកក្បត់ជាតិមិនគេហៅថាក្បត់ជាតិរបស់ដែលធ្វើមិនកើតយើងបំផ្លាញបើនៃតក្បត់អាហ្នឹងទុកអក្រិតណាយល់ទោសអក្រិតណាខ្ញុំសូមជម្រាបថាខ្ញុំមិនមែនជាអ្នកច្បាប់អ្នកទម្លាប់អីវែងឆ្ងាយជ្រៅជាទេក៏ប៉ុន្តែគណៈអាចយល់ខ្លះមកដល់ស្រុកគេបានចូលធ្វើការកន្លែងចៅក្រមរយៈដែរ 4-10 ឆ្នាំណាហើយមិនដែលបានរៀនបានសូត្រអីទេខ្ញុំសូមជម្រាបភាសាអង់គ្លេសដែលខ្ញុំចេះកប៉ិចកប៉ុកកកំប៉ុងគេហៅបើខ្មែរគេហៅថាបើចេះបារាំងគេថាបារាំងបោយអាបារាំងដែលចេះចាំខ្នល់គឺភាសាអង់គ្លេសខ្ញុំចេះពីហ្នឹងអត់មានបានទៅរៀនសូត្រជាប់បណ្ឌិតជាប់អីទេក៏ប៉ុន្តែគាត់ថាប្រវត្តិសាស្ត្រគឺអាចបងប្អូនល្មមដែលថារៀនសូត្រចេះដឹងថាបានច្រើនហ្នឹងខ្ញុំមិនហ៊ានចោទប្រកាន់ថាបងប្អូនជានេះទេប៉ុន្តែគាត់ថាការរៀនសូត្រនៃប្រវត្តិសាស្ត្រខ្លះយើងត្រូវចេះបែងចែកវិនិច្ឆ័យឲ្យត្រឹមត្រូវហើយខ្ញុំគ្រាន់តែជម្រាបខ្លះថាខ្មែរយើងបាក់បែកបាត់បង់ទឹកដីប្រជាជនជាច្រើនតែខ្មែរយើងមិនដឹងកុំសូមបីអីឥឡូវខ្ញុំមកទាហរណ៍ថាចិនមកយកប្រជាជនខ្មែរដីខ្មែរអស់មកចំនួនធំដូចជាខេត្តយូណានខ្ញុំមកទាហរណ៍ណាខេត្តយូណានយ៉ាងណាមិញថាខេត្តយូណាននឹងជាប្រជាជនខ្មែរទី1ទៅដល់ខេត្តយូណានគឺមានប្រាសាទដែលស្នាដៃខ្មែរកសាងទី2វប្បធម៌អរិយធម៌របស់ខ្មែរគឺនៅខេត្តយូណានពេញខ្ញុំអត់និយាយពីប្រទេសភូមិអីនោះទៀតណាហើយមើលទៅទំនៀមទម្លាប់ខ្មែរតាំងពីម៉ាឡេស៊ីឥណ្ឌូនេស៊ីអីចឹងណាមានរំស្អីទៅមានទម្លាប់ដូចខ្មែរភូមិអីចឹងទៅឧទាហរណ៍តែចិននឹងខូចណាចិននឹងខូចណាយករបស់គេហើយកលៃអាមិនធ្វើឲ្យទៅទៀមធានរបស់ខ្លួនឯងចិនវាស្គាល់តែលោតម៉ុងសាយដែរទំនៀមទម្លាប់វាគឺលោតម៉ុងសាយវាអត់មានទៅអីទេអត់ចេះអីទេវាចេះតែលោតម៉ុងសាយអត់មានទំនៀមទម្លាប់អីទេហើយមួយយ៉ាងវិញទៀតទំនៀមទម្លាប់ខ្មែរបើនេះថាអ្នកប្រាជ្ញខ្មែរឆ្លាតពីដើមខ្ញុំមិនមែននិយាយសម័យនេះសម័យនេះចោលមិនសៀតហើយដោយសម័យហ៊ុនសែននេះចោលមិនសៀតហើយហ៊ុនសែនហ៊ុនម៉ាណែតអីនេះគឺមិនបានប្រយោជន៍អីទេបើវាបានទៅសម្លុតខ្មែរដែលខ្មែរហ្នឹងឥឡូវហ្នឹងវាអន់ខ្មែរវាកាន់អន់ទៅអត់មានខ្លាំងទេអត់មានល្បីបកែមួយក្នុងโลกអីទៀតទេព្រោះបកែក្នុងโลกមិនដោយសារអញ្ចឹងហើយបានបាត់បង់ទឹកដីបាត់បង់ប្រជាជនបាត់បង់អីទាំងអស់ហ្នឹងឈឺឲ្យចាប់ជាហ្នឹងណាអត់ចេះចងចាំទេឈឺចាប់ជាអត់ចេះចងចាំទេអញ្ចឹងខ្ញុំគ្រាន់តែឧទាហរណ៍ជម្រាបបងប្អូនរឿងពិតរឿងត្រូវត្រឹមត្រូវតាមនេះហ្នឹងហើយមើលទៅតាមហ្នឹងទៅតាមហើយមកឧទាហរណ៍ឃើញហើយមិនបាច់សម្លឹងណាវែងឆ្ងាយយកទៀតទៅខ្ញុំនិយាយហ្នឹងពិតអត់ត្រឹមត្រូវអត់មែនតែនអត់ឃើញទេចិននេះយកខេត្តយូណានមួយប៉ុណ្ណាយកតាំងពីប្រជាជនហើយទំនៀមទម្លាប់របស់ខ្មែរហ្នឹងហើយវាយកទៅវាថារបស់វាហ្នឹងចិននេះខ្ញុំពូជចិនដែរប៉ុន្តែខ្ញុំខ្សែហៅចិនដែរតាខ្ញុំមិនមែននេះណាប៉ុន្តែចិនខ្ញុំចិនទៅជីវចិនយូរហើយខ្ញុំកែចិនកើតស្រុកខ្មែរតែគាត់ថាខ្ញុំមិនចូលចិត្តទំនៀមទម្លាប់បោកកុហកភូតភរបោកប្រាស់អត់ចូលចិត្តទេហើយបើសិនជាខ្ញុំធ្វើធំណាមានច្បាប់មានទម្លាប់ត្រឹមត្រូវសូម្បីតែខ្លួនខ្ញុំជីវិតខ្ញុំក៏ខ្ញុំអត់ស្ដាយដែរព្រោះខ្ញុំធ្វើខុសបើខ្ញុំធ្វើខុស
ច្បាប់នឹងដាក់ទោសខ្ញុំម៉ែឪខ្ញុំបងប្អូនខ្ញុំអ្នកឯងធ្វើខុសត្រូវខុសអ្នកឯងធ្វើត្រូវអត់មានអូបងប្អូនខ្ញុំធ្វើខុសហើយអត់អីទេលើកលែងអត់មានទេនឹងជាច្បាប់បើយើងយកជាច្បាប់ត្រូវដឹងពាក្យខ្មែរគេហៅយល់ញៀនឃ្លាតច្បាប់ទេបើយើងធ្វើយើងត្រូវអញ្ចឹងយល់ញៀនឃ្លាតច្បាប់បើយើងយកច្បាប់ជាធំមកប្រទេសនឹងជឿនលឿនមិនមែនច្បាប់កើតមកតាមមាត់ដូចហ៊ុនសែននិយាយចេះច្បាប់ដែរអត់មានទេអានឹងអត់មានច្បាប់ទេមិនមែនជាច្បាប់ទេច្បាប់ដល់រាបណារដ្ឋធម្មនុញ្ញជាឧទាហរណ៍ខ្ញុំនិយាយបើរដ្ឋធម្មនុញ្ញត្រូវតែប្រជាជនខ្មែរទាំងអស់ជ្រើសរើសប្រជាជនខ្មែរទាំងអស់ជ្រើសរើសហើយប្រជាជនខ្មែរត្រូវដើរតាមត្រូវដើរតាមរដ្ឋធម្មនុញ្ញត្រូវដើរតាមច្បាប់ដែលខ្លួនជ្រើសរើសមិនមែនតាមខ្ញុំធ្វើជំនាញលន់ដុលមេវិជាការខ្ញុំហ៊ានអង្គុយវិជាផ្ដេសផ្ដាំបំក្របសំណចូលក្បាលទៅចឹងវាចឹងតែបើអ្នកឯងដឹកនាំផ្លូវខ្ញុំតាមផ្លូវល្អខ្ញុំនឹងដើរតាមអ្នកឯងធ្វើមិនល្អអត់មានដើរតាមជាមួយទេដូចប៉ាម៉ាក់ខ្ញុំមានកំណត់មុននឹងខ្ញុំរត់ចោលពីឪពុកម្ដាយខ្ញុំមានកំណត់មកពីលើកទី1ដែលខ្មែរក្រហមចូលនឹងខ្ញុំបានជម្រាបគាត់ថាឲ្យចេញពីស្រុកខ្មែរតែម៉ាក់ខ្ញុំទៅជេរលើងងកាលណាមនុស្សល្ងងហើយទៅជេរហើយធម្មតាទេគាត់ចិញ្ចឹមបីបាច់ថែសារខ្ញុំបានធំមែនក៏ប៉ុន្តែគាត់អត់បានឆ្លងកាត់សង្គ្រាមអត់អីចឹងណាហើយចេះជឿតាមសៀនុអូអស់មានអីអត់គិតពិចារណានៅពេលខ្មែរក្រហមចូលឃើញទេខ្មែរក្រហមស្លាប់គាត់បងខ្ញុំអាបងនោះអាយុ7ឆ្នាំមីបងអាយុ6ឆ្នាំស្លាប់មិនដឹងស្លាប់ឬវាមិនយ៉ាងម៉េចផងអាអ្នកដែលធ្វើបាបសម្រាប់ក្រុមគ្រួសារខ្ញុំសិតអាអ្នកធ្លាប់ញ៉ាំបាយញ៉ាំទឹកនៅផ្ទះខ្ញុំនឹងខ្មែរក្រហមហើយខ្ញុំមិនមែនត្រឹមបាត់ឪពុកម្ដាយបងប្អូននេះពូជខ្ញុំអស់ហើយលីងដល់សម័យខ្មែរក្រហមដល់ស្អីជឿសៀនុអត់ដឹងថាសៀនុនឹងធ្វើអីអស់លេងមកខេត្តតាកែវខ្ញុំកើតនៅតាកែវប៉ុន្តែមិនបានរស់នៅទេខ្ញុំបានមករស់នៅខេត្តបរព្រលិនអាអ្នកបរព្រលិនហ្នឹងឯងអ្នកជួយខ្មែរក្រហមងាប់ហើយឡើងគៀលអស់រាប់លាននឹងខ្ញុំសូមជម្រាបហើយជម្រាបទៀតបងប្អូនកុំចេះតែជឿហើយញ៉ៃបងប្អូនមួយចំនួនហ្នឹងកំពុងសរសើរហ៊ុនសែននឹងអ្នកមានបុណ្យទៀតមិនស្រួលចាំស្រួលថាអ្នកមានបុណ្យហ្នឹងថាហ៊ុនសែនអ្នកមានបុណ្យទៀតណាវាចឹងណាវាខ្ញុំមិនចង់ស្បែកតេះទីលើបងប្អូនគ្មានអាណាឆ្លាតជាងអាណាទេក៏ប៉ុន្តែគិតថាសូមមេត្តាយកការត្រេះរិះពិចារណាយកមកដាក់ខ្លួនខ្ញុំបណ្ដោះស្រុកគេហើយទោះបីជាស្លាប់នៅស្រុកគេក៏វាជាសំណាងមួយដែរយ៉ាងណាមិញឥឡូវនេះនៅតែធ្វើការឲ្យគេដដែលក៏ប៉ុន្តែការធ្វើការពិបាកយ៉ាងណាក្តីខ្ញុំបានប្រាក់ខែកម្រៃប្រាក់ខែខ្ញុំបានជួយដល់កូនឲ្យមានអនាគតទៅមុខប្រពន្ធខ្ញុំគាត់ប្រឹងប្រែងគាត់មកដល់ស្រុកគេគាត់ប្រឹងប្រែងសូម្បីធ្វើការមួយអាទិត្យ6 7ថ្ងៃអត់ដែលឈប់រក្សាគ្រួសារបានន័យថាអាយុជីវិតឆាកជីវិតគ្រួសារខ្ញុំសុខហើយតែមូលហេតុអីបានជាខ្ញុំរមែងតែងតែឃើញហើយទៅចិត្តទៅភ្នែកឃើញថាឥឡូវនេះឃើញបច្ចុប្បន្នថ្មីនេះអាហ៊ុនសែនអាហ៊ុនម៉ាណែតនេះវាអត់ហ៊ានតបតជាមួយថៃទេប៉ុន្តែអានេះសម័យលន់នល់គាត់ធ្លាប់និយាយថ្មិលអត់សាសនាសូម្បីតែលោកសង្ឃក៏វាចាប់សឹកដែរព្រោះលោកសង្ឃស្រឡាញ់ជាតិ
លោកអត់មានអាវុធយុទ្ធភ័ណ្ឌអីទៅបាញ់តបតទេប៉ុន្តែលោកមានពុទ្ធិកាមកឈឺចុកចាប់ក្នុងចិត្តក្នុងជាนุ่งនាមជាសង្ឃក៏មានគំនិតមួយស្រឡាញ់ជាតិណាដោយលោកកម្ពុជាក្រមអញ្ចឹងយួនធ្វើបាបធ្វើទុកបុកម្នេញយ៉ាងម៉េចក៏លោកនៅតែបួសតែអាយួននេះខ្ញុំមិនមែនថានិយាយយួនប្រជាជនយួនទាំងអស់អាក្រក់ទេតែក្នុងឆិតឆាកនយោបាយរបស់យួនអាក្រក់មិនមែនយួនទាំងអស់វាអាក្រក់ទេប្រជាជនមួយចំនួនក៏ល្អមួយចំនួនក៏អាក្រក់ហើយដូចខ្ញុំបើសិនជាខ្ញុំមានលទ្ធភាពសមត្ថភាពអាចដើរឆិតឆាកនយោបាយខ្ញុំធ្វើអ្នកឯងនៅផ្ទះខ្ញុំបានក៏ប៉ុន្តែมันអាចធ្វើអ្វីផ្សេងល្មើសនៃច្បាប់បានទេខ្ញុំយកច្បាប់ជាគោលហើយមិនមែនចេះនិយាយដូចហ៊ុនសែនអូធ្វើច្បាប់ដកសញ្ជាតិអានេះដកសញ្ជាតិអានោះច្បាប់ក្រៅខោអាច្បាប់អត់ប្រយោជន៍ច្បាប់នឹកឃើញហើយដកសញ្ជាតិនេះទៀតសោតតែដឹងបងប្អូនជំរាបខ្ញុំសូមជំរាបថាដាប់ដកសញ្ជាតិបានតែដកសញ្ជាតិ2អ្នកក្រៅប្រទេសមកនៅក្នុងប្រទេសខ្លួនសុំចូលសញ្ជាតិយើងទទួលឲ្យក៏ប៉ុន្តែមានលក្ខខណ្ឌទី1អ្នកឯងអត់មានសិទ្ធិមកធ្វើអីនៅក្នុងស្រុកខ្មែរទេល្មើសច្បាប់តែបើថាមកជួយយើងនឹងទទួលស្គាល់ថាអ្នកហ្នឹងមកជួយស្ថាបនាតែបើអ្នកឯងមកធ្វើឲ្យប្រទេសខ្ញុំស្រុកខ្ញុំផ្ទះខ្ញុំមិនសុខខ្ញុំច្បាប់នោះគឺអាចនឹងដើរតួឬក៏បណ្ដេញអ្នកឲ្យចេញពីស្រុកបើសិនជាអ្នកឯងមិនបាច់ធ្វើរហូតដល់ថ្នាក់តួអក្រិតបើអ្នកឯងធ្វើដល់តួអក្រិតមានការសម្លាប់គេអីចឹងយើងមិនអាចនៅស្ងៀមបានទេយើងត្រូវយកច្បាប់នោះមកអនុវត្តហើយបើហ៊ុនសែនវាផ្សេងមិននឹងជាវាធ្លាប់នៅវត្តឬក៏ស្អីខ្ញុំអត់ដឹងទេថាហ៊ុនម៉ាណែតនេះវាជាកូនយួនទៅចោះតែហ៊ុនសែនវាដកដង្ហើមយូរឲ្យដកហើយធ្វើបាបខ្មែរតែអានេះខ្ញុំនិយាយវែងឆ្ងាយទៅបើនិយាយខ្លីទៅវាចេះប្រជាជនខ្មែរហ្នឹងសម្របឲ្យវាធ្វើស្រែកក្បាលចិត្តហើយប៉ូលីសទាហាននេះទៀតសោតនិយាយពីយួនវាឲ្យបញ្ជូនអាពួកដែលនេះហ្នឹងចូលមកធ្វើបឋមសេនាស្រុកខ្មែរស្រែកក្បាលចិត្តយួននៅគៀនហ៊ុនសែនចង់ទាំងអស់ហើយអាយួនដែលចូលស្រុកខ្មែរគឺរៀនភាសាខ្មែរច្បាស់លាស់ហើយអាពួកហ្នឹងសិតកម្មកំភ្លើងតែបើខ្មែរធ្វើទាហានធ្វើប៉ូលីសធ្វើអ្នកអីអស់ហ្នឹងអាពួកហ្នឹងអត់ដឹងអីទេគេអត់ឲ្យកម្មកំភ្លើងផងអត់ដឹងខ្លួនទេអាភ្លើនេះយួនវាមិនឲ្យខ្មែរដែលធ្វើទាហានឬក៏ប៉ូលីសអីហ្នឹងកម្មកំភ្លើងទេព្រោះវាខ្លាចពួកហ្នឹងបានកំភ្លើងបាននេះវាងើបថាអត់មានកំភ្លើងអត់អីផងដើរចាប់ដើរធ្វើបាក់ខ្មែរតែខ្មែរនោះចេះទ្រាំចេះឲ្យវាចាប់ចេះឲ្យវាធ្វើស្រែកក្បាលចិត្តហើយកម្លាំងប៉ូលីសទាហាននៅតាមព្រំប្រទល់មួយចំនួនគឺអ្នកស្នេហាជាតិពិតប្រាកដដូចថៃបាញ់អញ្ចឹងមានអីទៅទប់ហើយសូមបយថៃបាញ់ទាំងហើយទៀតហ៊ុនសែនមានដែរផ្ដាល់អីទៅឲ្យអាទាហានអស់ហ្នឹងស្បែកជើងមានពាក់ផងហ្នឹងស្បែកជើងអត់មានផ្ដាល់ឲ្យគ្នាពាក់ផងហ្នឹងហើយស្លាប់ទៅដោយសារការស្មោះជាតិស្រឡាញ់ជាតិការពារប្រជាជនអស់ជីវិតចោលកូនចោលប្រពន្ធនៅស្រុកអត់តែមានលុយធ្វើបន់ផងហ្នឹង
ហើយហ៊ុនសែនវាមិនដែលប្រកាសផ្សាយមិនដែលប្រកាសផ្សាយថាអូបានអញលះបង់ឆាកជីវិតចៅប្រពន្ធចៅកូនមកស្លាប់នៅកណ្ដាលព្រៃអាខ្លះមកទីនខ្លះអត់បានយកចេញផងនឹងស្អុយពេញព្រៃហ្នឹងណាវាមិនដែលចាប់អារម្មណ៍ទៅធ្វើអីផងហ្នឹងឃើញទេអាហ្នឹងជាការពិតគឺអញ្ចឹងហើយថ្មីនេះមិនទាន់នឹងអីផង លោកមានពុទ្ធការត្រឹមទៅវាឲ្យស្អីប៉ូលីសស្អីអស់ហ្នឹងទៅចាប់លោកផ្សឹកលោកអីយកដាក់គុកដាក់អីហ្នឹងតែអាពួកហ្នឹងចេះធ្វើទៅកើតដែរអញ្ចឹងមកខ្ញុំមិនទៅស្រុកខ្មែរខ្ញុំទៅស្រុកខ្មែរទ្រាំបានទេជីវិតខ្ញុំមិនមែនរស់បាន10ជាតិទេខ្ញុំទៅស្រុកខ្មែរមុនចាប់មកធ្វើខ្ញុំមិនដឹងជាគូក្បាលហើយស្អីទេប៉ុន្តែមុនខ្ញុំដួលខ្ញុំហើយវេទនាបន្តិចតែខ្ញុំជម្រាបមុននឹងខ្ញុំដួលហើយវេទនាហើយមិនឲ្យហើយមកចាប់អីស្រួលដូចបកជេរអញ្ចឹងនេះអត់មានទេចាឆាកជីវិតខ្ញុំឆ្លងកាត់ខ្មែរក្រហមខ្ញុំឆ្លងកាត់អីគ្រប់បែបយ៉ាងហើយខ្ញុំជួយជីវិតមនុស្សច្រើនណាសម័យខ្មែរក្រហមហើយខ្ញុំមកដល់ស្រុកគេនេះហើយទៀតក៏មានមិត្តភ័ក្តិមួយចំនួនទៅដល់អាមេរិកទៅដល់ Long Beach ទៅដល់ California មានខ្លះនៅ Seattle អាអ្នកដែលនៅរស់ហ្នឹងគឺសិតតែនៅជាប់ខ្លួនខ្ញុំមុននឹងខ្ញុំដួលមិត្តភ័ក្តិខ្ញុំទាំងអស់ត្រូវរស់ហើយខ្ញុំសូមជម្រាបជីវិតខ្ញុំអំពើល្អនឹងឲ្យយើងបើយើងនឹងធ្វើអំពើល្អបើសិនជាបុណ្យកុសលមិនជួយខ្ញុំមិនបានរស់មកដល់ស្រុកគេទេមកដល់បានបើកជារុំថ្មីដើរកាត់មីនកាត់អីចឹងមកបើកជារុំថ្មីមុននឹងបើកជារុំថ្មីហ្នឹងពួកម៉ាក់ខ្ញុំនៅ Long Beach អាហ្នឹងឈ្មោះក្រោយគេដាក់ឈ្មោះអាលេវសម័យខ្មែរក្រហមគេដាក់ឈ្មោះវាអាលេវខ្ញុំឈ្មោះអាវឹកខ្ញុំនេះឈ្មោះអាវឹកនៅសម័យខ្មែរក្រហមគេដាក់ឈ្មោះអាវឹកអូខេតែអាវឹកនេះមិនអាវឹកព្រាបដាទេណាជួយជីវិតខ្មែរច្រើនសូម្បីតែអ្នកធ្វើយោធាខ្មែរក្រហមនឹងក៏ដោយក៏នៅឆ្ងល់ដែរតែខ្ញុំមិនដែលខ្លាចទេសម័យខ្មែរក្រហមបបួលខ្ញុំមិនចេះតិចដងទេទៅបាញ់ជ្រូកកដាលយប់ក៏មានអីក៏មានតែខ្ញុំប្រាប់រឿងពិតខ្ញុំមិនដែលកុហកបងប្អូនទេអ្វីដែលខ្ញុំនិយាយនេះគឺ 100% ការពិតអត់មានកុហកអត់មានកន្លែងអត់មានអីទេវាបបួលខ្ញុំទៅបាញ់ជ្រូកកដាលយប់កដាលអីវិញអត់មានខែភ្លឺក៏នេះទេខ្ញុំថាទៅខែភ្លឺទៅខែភ្លឺឲ្យវាឲ្យខ្ញុំដើរមុនអញ្ចឹងខ្ញុំថាហេមិនឲ្យមានកំភ្លើងដើរមុនមិនដើរទៅមុនខ្ញុំដើរមានកំភ្លើងដើរទៅមុនខ្ញុំតែខ្ញុំជម្រាបត្រង់ណាបើដើរទៅមុនខ្ញុំកុំយកក្នុងកំភ្លើងមកចង្អុលប្រយ័ត្នងាប់ខ្ញុំកាប់ឲ្យ2 3កណាត់មិនសល់អីទេអាហ្នឹងវាចឹងបើមិនចឹងខ្ញុំថែរក្សាជីវិតខ្ញុំមិនដល់ស្រុកនេះមិនបានទេចឹងសម័យខ្មែរក្រហមតើអញ្ចឹងព្រោះវាគេចង់ធ្វើបាបយើងនៅស្ងៀមទៅហើយបើសិនអ្នកមានបំណងប្រាថ្នាចង់យកជីវិតយើងកាប់អ្នកនឹងងាប់អត់បាបទេបានបុណ្យព្រោះអ្នកធ្វើបាបយើងនឹងវាមានបំណងច្រើនធ្វើបាបយើងហើយធ្វើបាបអ្នកដទៃទៀតដូចសម័យនេះក៏ដោយបើសិនខ្ញុំនៅស្រុកខ្មែរកុំទៅធ្វើព្រាបដាមិនឲ្យឲ្យមកស្រួលស្អីចឹងទេណានឹងខ្ញុំសូមជម្រាបឆាកជីវិតខ្ញុំគឺអញ្ចឹងហើយបើសិនខ្ញុំអ្នកនយោបាយឬក៏អីវិញបើសិនជាខ្ញុំមានឱកាសនឹងធ្វើនយោបាយខ្ញុំមិនឲ្យប្រទេសខ្ញុំធ្លាក់អន់ថយទេខ្ញុំនឹងស្រាវជ្រាវតាមលទ្ធភាពសមត្ថភាពដែលខ្ញុំអាចទៅធ្វើទៅកើតខ្ញុំមិនមែនអង្គុយដូចកែភ្នំដងអត់ធ្វើអញ្ចឹងទេខ្ញុំធ្វើមិនឲ្យប្រជាជនខ្ញុំមានជីវិតឆាកជីវិតរស់នៅបានត្រឹមត្រូវទោះបីជាយួនមកប្លន់មកលួចអស់ទ្រព្យសម្បត្តិខ្មែរក៏ដោយខ្ញុំត្រូវតែឆ្នៃធ្វើមិនដើម្បីឲ្យប្រជាជនខ្ញុំមានសមត្ថភាពទេមិនដល់ឥឡូវចេះតែអួតធ្វើបាបប្រជាជនខ្លួនឯងចឹងឯណាសំទោសបងប្អូនខ្មែរសូមជម្រាបនឹងជាការពិតរឿងពិតនៃឆាកជីវិតដែលខ្ញុំបានឆ្លងកាត់ហើយខ្ញុំមានតែប៉ុណ្្នឹងឯងដែលផ្ដែផ្ដាំឲ្យបងប្អូនចេះពិចារណាចេះវិនិច្ឆ័យចេះជ្រើសរើសរកអ្នកដឹកនាំនៅក្នុងប្រទេសដើម្បីឲ្យមាន
លទ្ធភាពសមត្ថភាពហើយជាពិសេសយើងមិនមែនចង់ធ្វើសង្គ្រាមជាមួយអ្នកណាទេគឺយើងចង់បានតែសេចក្តីសុខព្រោះសង្គ្រាមរបស់ខ្មែរហ្នឹងវាតាំងពីនគរគោកធ្លោករហូតដល់គេដូរឈ្មោះទៅជាអាសត្វចិនវាដូរឈ្មោះទៅជាจีนឡាទៅជាស្អីណាទៅហ្វូណននេះទៅអីចឹងណាហ្នឹងអាចិនហ្នឹងវាអ្នកដូរចឹងទេអាសត្វចិននេះអាក្រក់ណាស់វាដូរจีนឡាហើយក្រោយមកទៀតឲ្យដីយួនទៅហើយដបងខ្មែរដបងឲ្យដីចម្ប៉ាទៅគេពីដីចម្ប៉ាទៅចាមវាយខ្ទេចមកខ្មែររត់ចោលប្រាសាទអង្គរហ្នឹងមកក៏នឹកឃើញណាអាសយ៉ាមនេះខ្មែរហៅទៅសៀមហ្នឹងណាអាសយ៉ាមខ្មែរហៅទៅសៀមហ្នឹងវាមករួមចំណែកហើយក៏បានដេញចាមដេញមានអស់ណាឃើញទេចាមហើយនគរគោកធ្លុកលាក់ទៅដល់ប្រណេដល់ប្រណេហើយឃើញដេញមានអស់ណាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីស្ដីខ្មែរហ្នឹងតែភូមិអីហ្នឹងខ្មែររួមខ្មែរទាំងអស់ភូមិអីហ្នឹងរហូតដល់យូណានឃើញឲ្យដឹងខ្លះទៅខ្ញុំគាត់និយាយត្រួសត្រាយនេះខ្ញុំបានសាវជ្រាវណាបងប្អូនប៉ុន្តែខ្ញុំដឹងថាជំនាញរាប់អ្នកប្រាជ្ញជំនាន់មុនគេទុកឲ្យគឺមានចឹងមានទំនៀមទម្លាប់ខ្មែរហើយរបាំនេះមិនមែនទឹមរបាំទឹមកើតទេតែរបាំនេះកើតតាំងពីមុនប្រាសាទអង្គរនោះហើយកសាងនោះរបាំខ្មែរនោះរបាំបុរាណកើតយូរហើយកើតតាំងពីមុនសម័យអង្គរកើតនោះតាំងពីដៃណាសួរវានៅរស់ណែហើយប្រវត្តិសាស្ត្រខ្មែរខ្ញុំសូមជម្រាបថាប្រវត្តិសាស្ត្រខ្មែរបើបងប្អូនចង់សាវជ្រាវនៅសល់ខ្លះនៅតាមជញ្ជាំងនៃប្រាសាទមន្ទីរស្រីក្តីប្រាសាទអង្គរតូចអង្គរធំក្តីនឹងហើយជាប្រវត្តិសាស្ត្រពិតដែលខ្មែរបានឆ្លាក់ចារៈមិនបានឃើញសភៅក្របខ័ណ្ឌអីទេក៏ប៉ុន្តែមួយចំនួនគឺឆ្លាក់នៅជញ្ជាំងសម័យសង្គ្រាមពីណាតាណាហ្នឹងគឺនៅក្នុងប្រាសាទអង្គរនិងប្រាសាទទីស្រីជាពិសេសប្រាសាទទីស្រីមានប្រវត្តិសាស្ត្រច្រើនសូមឲ្យបងប្អូនស្រាវជ្រាវទៅតាមនឹងចុះណាសាមការគួរហើយខ្ញុំក៏ដឹងប៉ុណ្្នឹងទេណាបងប្អូនហើយបើសិនជាខ្ញុំមិនបានមកស្រុកគេខ្ញុំអត់ដឹងដែរណាខ្ញុំឲ្យភាសាឲ្យប្រសិទ្ធប្រវត្តិសាស្ត្រនេះបើសិនជាខ្ញុំមិនមកស្រុកគេក៏ខ្ញុំអត់ដឹងដែរតែខ្ញុំគ្រាន់តែជម្រាបប៉ុណ្្នឹងឯងហើយនិយាយពីប្រវត្តិសាស្ត្រខ្មែរអីហ្នឹងខ្ញុំបានសាវជ្រាវចាស់ខ្ញុំអានបានខ្លះប៉ុន្តែមិនបានសរសេរតាមក្រឹតក្រមត្រឹមត្រូវនេះចាពាក្យច្រើនគឺពាក្យចាមអារាមពាក្យច្រើនបានប្រហែលជា 45% ដែរដែលនិយាយទៅត្រឹមត្រូវតាមនេះណាប្រវត្តិសាស្ត្រនៅក្នុងប្រវត្តិសាស្ត្រខ្មែរគឺបាន 45% តែនិយាយបានត្រឹមត្រូវក្រៅពីហ្នឹងសិតតែកន្លែងឯងនិយាយចាមអារាមឯងក្រៅពីហ្នឹងចាមអារាមណាបងប្អូននឹងសូមជម្រាបការពិតគឺប៉ុណ្ណាឯងសូមអរគុណសូមជម្រាបលាសូមឲ្យបានសុខសប្បាយទាំងអស់គ្នាហើយសូមមេត្តាភ្ញាក់លើកឡើងកែប្រែដើម្បីរកជីវភាពដើម្បីកូនចៅយើងជំនាន់ក្រោយឲ្យគ្នានឹងបានយល់បានដឹងសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរបានជ្រៅជ្រះជាងនឹងទៅទៀតសូមអរគុណជម្រាបលា